កន្តិកាយមិនធម្មតាចៃដាណាបានប្រកាសជាផ្លូវការចំពោះកម្មវិធីប្រគួតកិលាប្រដាល់គុណខ្មែរដំដ ாம் ខ្សែក្រវ៉ាត់របស់អ្នកស្រីនិងរៀបចំឡើងនៅក្នុងខែមេសាដែលមានទឹកប្រាក់រហូតដល់40លានរៀលនិងមានសុតចំនួន2ដំឡឹងផងដែរបងប្អូនជាទទីគ្រប់រອບអានអ្នកស្រីត្រីដាណាបានមកលុកនេះកានតេកាយ លែងពេញតំហឹងតែម្ដងដែលជាពិសេសនោះអ្នកស្រីបានទិញខ្សែក្រវ៉ាត់ហើយជាស្រេចនឹងមិនត្រឹមតែខ្សែក្រវ៉ាត់ទេអ្នកស្រីថែមទាំងបានផ្ដល់ទឹកប្រាក់សម្រាប់អ្នកឈ្នះរហូតដល់40លៀនរៀលនិងខ្សែកោមៀសចំនួន2ដុំឡឹងថែមទៀត វ៉ោមិនធម្មតានោះទេចាំមើលថាតាកីឡាករខ្មែរនោះណាដែលអាចមានលក្ខវិភាពប្រកួតឈ្នះនៅក្នុងវគ្គផ្ដាច់ព្រ័ត្រនៅក្នុងនោះផងដែរក៏មានលក្ខណៈប្រកួតជាលក្ខណៈអន្តរជាតិផងដែរដោយមានទាំងកីឡាករបរទេសមកប្រកួតជាមួយនឹងខ្មែរផងដែរយ៉ាងនេះក៏បានចំពួរលោកស្រីត្រីតាណាបានប្រកាសបែបនេះបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសមណាក់មហាជនខ្មែរ រហូតដល់មានការលើកឡើងផ្សេងៗគ្នាថាលោកស្រីពិតជាស្រឡាញ់នៅវិស័យកីឡាប្រកួតមែនជាពិសេសនោះមិនត្រឹមតែបានជួយផ្តល់ជាថាវិការដល់វិស័យកីឡានេះនោះទេថែមទាំងបង្កើតឲ្យមានការប្រគួតដណ្ដើមខ្សែក្រវ៉ាត់និងដណ្ដើមទឹកប្រាក់40លានរៀលនិងអ្នកឈ្នះនឹងក្លាយទៅជាម្ចាស់ទឹកប្រាក់ 40លានដុល្លារម្ចាស់ខ្សែក្រវ៉ាត់និងម្ចាស់មាសពីរដំឡឹងផងដែរហើយការប្រកួតនោះមានលក្ខខណ្ឌជ្រមុះនិងលក្ខខណ្ឌលើកឡើងផ្សេងផ្សេងទៀតអ្នកស្រីត្រីដាណាបានត្រូវបានគេស្គាល់ថាជាកែជាតកែហាងមីពេជ្រដ៏ល្បីឈ្មោះនិងកំពុងតែទទួលបាននូវការគ្រប់ត្រនឹងចាប់អារម្មណ៍យ៉ាងខ្លាំងនៅមួយរយៈចុងក្រោយនេះជាមួយនឹងសកម្មភាពរបស់លោកស្រីទាំងកិច្ចការងារសង្គមនិងទាំងកិច្ចការងារជាក់ស្ដែង ដែលត្រូវបានអ្នកប្រាប្របបណ្ដាញសង្គមជួយពិសេសហ្វេនហ្វេនមានការកត់សរសេរយ៉ាងខ្លាំងរហូតដល់ដាក់ឈ្មោះគាត់ថាជាសិទ្ធិនីចតធ ᱣ ាឬក៏ទេវតាដាដីជាដាំទោះបីជាមួយរយៈចុងក្រោយនេះមានរឿងមួយចំនួនក comp តែឡ3រឿងទេស្ចរដែលបោកប្រាស់គាត់ យੋកគាត់តែដាក់នៅកន្លែងចង្កាត់មត់ញួរក៏ដោចប៉ុន្តែនៅពេលបច្ចុប្បន្ននេះលោកស្រីត្រីដាណានៅតែប្រការគ្រប់គ្រងនៅវិស័យកីឡាមួយនេះហើយជាពិសេសរហូតដល់ថ្នាក់ដាក់នៅ subset របស់ធំធំថែមទៀតនិងមិនត្រឹមតែប៉ុណ្ណោះទេគឺខ្សែក៏មានពីដំឡឹងបងប្អូនជាមួយនឹងទឹកប្រាក់40លានរៀលអំពីសំណាក់លោកជំទាវត្រីដាណានេះ កំពុងតែធ្វើអ្នកប្រាស្រ័យប្រផ្សបសង្គមជាច្រើនផ្ទុយនឹងការចាប់អារម្មណ៍ប្រងព្រៀនមិនត្រឹមតែចាប់អារម្មណ៍ទេក៏មានការកោតសរសើរនៅសំណាងអត្តកិច្ចចិត្តរបស់លោកស្រីត្រីដាណាដែលកើតចេញពីទឹកចិត្តពិតៗដូចក្នុងកម្ពុជាប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតអំពីឆាណែលខ្ញុំបាទ ពុកម៉ែបងប្អូនប្រកាសជាបានជ្រាបពាក់ព័ន្ធជាមួយនឹងលោកជំទាវចិត្តធัวទ្រីដាណាដែលលោកបានប្រកាសនៅលើបណ្ដាញសង្គម Facebook របស់លោកកាលពីថ្ងៃពេលថ្មីៗនេះថាសូមប្រកាសជាផ្លូវការការពិធីប្រគតកលាប្រដាកគុណខ្មែរដំដ ாம் ខ្សែក្រវាត់របស់ទ្រីដាណា នឹងរៀបចំឡើងនៅខែមេសាហើយចម្ពោះរងពានម្ចាស់ខ្សែក្រវាត់នឹងទទួលបានខ្សែកោមាសសុតចំនួន2ដំឡឹងលុយសុត40លានរៀលនិងឯលេខ2នឹងទទួលបានលុយសុត20លានរៀលក្រៅពីនេះគណៈវិធិក៏នាំមកកីឡាករបរទេស ជាច្រើននោះមកប្រកួតជាមួយនឹងកីឡាករកម្ពុជាយើងផងដែរដើម្បីបង្កើនសមត្ថភាពកីឡាករយើងឲ្យកាន់តែខ្លាំងសម្រាប់ការប្រកួតមានកម្មវិធីប្រកួតជំន ्रू ចំនួន2ដងរួចរកអ្នកខ្លាំងទៅប្រកួតវគ្គផ្តាច់ព្រ័ត្រដណ្ដើមខ្សែក្រវ៉ាត់នៅខែមិថុនាជាមួយនឹងរង្វាន់ខ្សែកោមៀ មាន2តំលាំងនិងប្រាក់រង្វាន់40លៀនដៀលតែម្ដងហើយចំពោះការប្រកួតបាល់ទាត់នាងខ្ញុំនឹងជូនដំណឹងនៅពេលឆាប់ៗនេះសង្ឃឹមថាបងប្អូនអ្នកគាំទ្រគុណខ្មែរនិងកីឡាក្របប្រភេទដើម្បីវិស័យកីឡាយើងកាន់តែមានការរីកចម្រើនបន្តទៀតដោយចំណុះពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទៅទូទាត់នៅពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe នឹង Like